ជំរាបសួរពុកម៉ែបងប្អូនជួបជាមួយនឹងខ្ញុំបាទនិវត្តន៍ថ្ងៃនេះខ្ញុំនឹងនាំបងប្អូនមកទស្សនាពីដំណើរការនៃការសាងសង់របស់គម្រោងបរិយាមហាបឹងទ្រាប្លុកទី1ដែលបានសាងសង់បាន 50% ជាមួយនឹងផ្ទះវិឡាគុណកាត់ A គុណកាត់ B និងផ្ទះអាជីវកម្មដូចដែលបងប្អូនបានឃើញផ្ទាល់ផ្ទះខ្លះយើងបានឡើងជញ្ជាំងនិងគ្រោងឡើងដល់ដំបូលដែលជាគម្រោងទី4របស់ក្រុមហ៊ុន Grid Cambodia ដែលបានសាងសង់គម្រោង3ទទួលបានភាពជោគជ័យដូចជា Condo Bodejo Residence បរិយាមហាសែនសុខ Arata Garden Residence នៅចាំឲ្យទៀតអ្វីដែលលោកអ្នករំពឹងទុកគឺចាប់ផ្ដើមនៅទីនេះសូមអរគុណនិងសូមជម្រាបលា